Hello there everybody, welcome again to Learn English with Srey. In this video, we are gonna continue our English grammar part of speech. Okay, let's get started. មកស្កានចរន្តពោលសារជាថ្មីស្វាគមន៍មកកាន់រៀនភាសាអង់គ្លេសជាមួយស្រីហើយនៅក្នុងវីដេអូនេះយើងនឹងទៅសិក្សាបន្តនៅវេយ្យាករណ៍ភាសាអង់គ្លេសរបស់យើងទាក់ទងជាមួយនឹង part of speech ហើយ part of speech របស់យើងគឺនៅក្នុងមេរៀនទី3ដដែលគឺ collective noun ប៉ុន្តែវាបន្តនៅចំណុចពិសេសរបស់វាមួយទៀតអូខេតោះអញ្ចឹងយើងចាប់ផ្ដើមទាំងអស់គ្នាអូខេអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំកណ្ដាអាត្មាភាពបានប្រមូលផ្ដុំនៅ collective noun មួយចំនួនទៀតដើម្បីមកចែកជូនមិត្តអ្នកសិក្សាទាំងអស់ដើម្បីឲ្យស្គាល់ថាពាក្យណាខ្លះជា collective noun ប៉ុន្តែវាមិនអស់ទេវានៅច្រើនទៀតដែលជានាមអីគេគេហៅថានាមសមូហនាមហ៎អញ្ចឹងសមូហនាមវាមិនទាំងប៉ុណ្្នឹងទេប៉ុន្តែវានៅច្រើនពីនឹងទៀតតែដកស្រង់មកមិនបានប្រកេនជូនទាំងអស់ទេបើចង់ច្បាស់ឬក៏ចង់យល់ដឹងទាំងអស់អ្នកទាំងអស់គ្នាអាចស្រាវជ្រាវនៅតាម Google បានណាអូខេតោះអញ្ចឹងមកខាត់ពេលយូរយើងចាប់ដើមមើល other collective nouns អញ្ចឹង number 1 government jury commission parliament group public committee mob majority minority club congress នៅមាន etc នេះគេអានថា etc ហ្នឹងនៅមានច្រើនទៀតមិនមែនមានតែប៉ុណ្្នឹងទេអញ្ចឹងខ្ញុំកណ្ដាអាត្មាភាពប្រែប្រកេនជូនអញ្ចឹង government នេះយើងចេះហើយគឺរដ្ឋាភិបាលអូខេអញ្ចឹងយើងមិនបាច់ប្រែទេពាក្យហ្នឹងអញ្ចឹងពាក្យ jury នេះអាន សំលេងjury គណៈវិនិច្ឆ័យភាគច្រើនគឺនៅក្នុងតុលាការទី number 2 commission ហ្នឹងគណៈកម្មការហើយ number 3 parliament ហ្នឹងគឺសភាយើងស្គាល់សភាទេសភាហ្នឹងគឺកន្លែងតំណាងរាស្ត្រគាត់ធ្វើការងារណាអូខេតោះ number 4 public ហ្នឹងគឺសាធារណជន number 5 majority នេះសំឡេងដែរ majority ហ្នឹងគឺក្រុមសំឡេងភាគតិចច្រឡំ sorry សំឡេងភាគច្រើនឬក៏មនុស្សភាគច្រើនឬក៏យើងប្រែថាភាគច្រើនយ៉ាងហ្មងតាmob ហ្នឹងគឺមហាជនបន្ទាប់ទៀតគឺ committee ហ្នឹងគឺគណៈកម្មាធិការចឹងអាពីរនេះខុសគ្នាទី1គណៈកម្មការទី2គឺគណៈកម្មាធិការអាហ្នឹងការប្រើប្រាស់ខុសគ្នាហើយតួនាទីខុសគ្នាទៀតអញ្ចឹងយើងទៅមើលក្នុងភាសាខ្មែរម្ដងទៀតណាហើយ congress ហ្នឹងគឺព្រឹទ្ធសភាគឺវាខុសពីសភាគឺនៅខាងក្រោមព្រឹទ្ធសភាទេព្រោះព្រឹទ្ធសភាគេហៅថាសមាជិកព្រឹទ្ធសភាអ្នកតាក់តែងឬក៏កែកុនច្បាប់អីហ្នឹងគេតាក់ទងជាមួយនឹងចង់អនុម័តច្បាប់អីហ្នឹងត្រូវឆ្លងកាត់ព្រឹទ្ធសភាសិនហ្នឹងគឺមានការងារខ្ពស់ឬក៏ធំជាងសភាបន្តិចណាអូខេអានេះយើងអានថា minority ឬក៏ minority យើងអាន minor ទៅវាព្រោះជាង minority ហ្នឹងយើងប្រើថាក្រុមសម្លេងភាគតិចឬក៏ជនជាតិភាគតិចអាកន្លែងនេះយើងអាចជនជាតិភាគច្រើនក៏បានដែរអូខេអញ្ចឹងcollective noun ហ្នឹងមានប៉ុណ្ណឹងហើយយើងប្រែជូនហើយបងចង់បញ្ជាក់ម្ដងទៀតថាវានៅច្រើនជាងនឹងទៀតដែលយើងមិនបានជួបប៉ុន្តែការដកស្រង់មកគឺដកស្រង់តែពាក្យណាដែលលឯងឃើញគេប្រើអញ្ចឹងណាអូខេតោះចាយើងមើល special note 1គេថាម៉េច they are usually singular in some cases they are plural if the sentence indicates that individual numbers are acting separately អញ្ចឹងដើម្បីតាមទាន់ខ្ញុំកណ្ដាប្រភេទបញ្យល់កន្លែងនេះសិនគេថាម៉េច they are usually singular មានន័យថាពាក្យទាំងអស់នេះ collective noun ទាំងអស់នេះភាគច្រើនវាជាឯកវចនៈពាក្យហ្នឹងណាពាក្យគណៈកម្មការហ្នឹងភាគច្រើនវាជាពាក្យឯកវចនៈមកទៀត in some cases ក្នុងករណីខ្លះពួកវាជាពហុវចនៈប្រសិនបើប្រយោគនោះបង្ហាញថាចំនួនឬក៏សមាជិកម្នាក់អាកន្លែង number ហ្នឹងគឺសំដៅលើសមាជិកអញ្ចឹងសមាជិកម្នាក់កំពុងតែធ្វើសកម្មភាពដាច់ដោយឡែកពីគ្នាមានន័យថាម៉េចមានន័យថាវាជាពហុវចនៈប្រសិនបើប្រយោគនោះ ប្រយោគនោះបង្ហាញថាសមាជិកនេះឧទាហរណ៍ថានៅក្នុង minority នេះមួយ
មានសមាជិក10នាក់ចឹងបើសិនជាសមាជិកទាំង10នាក់នោះកំពុងតែធ្វើសកម្មភាពដាច់ដោយឡែកពីគ្នាចឹងអាពាក្យ minority នឹងជាពហុវចនៈតោះណាចឹងមានន័យចឹងប៉ុន្តែវាមិនច្រើនពាក្យទេវាមិនច្រើនដូចអ្វីដែលយើងបានឃើញទេទី1មានពាក្យនេះមួយនេះ majority នេះមួយមួយនេះគឺ committee នេះមួយហើយនឹង government នេះមួយហើយមានពាក្យ family អីជាដើមចឹងទៅចឹងចង់បញ្ជាក់ថាកាលណាបើវាជាពហុវចនៈអញ្ចឹងវាមិនមានច្រើនទេពាក្យហ្នឹងមានយ៉ាងអន់ណាស់ក៏3 4 5 20ពាក្យអញ្ចឹងទៅដោយនិយមឃើញច្រើនគឺពាក្យនេះមួយនេះ committee នេះមួយ majority នេះមួយហើយនឹង government នេះមួយហើយ family មួយទៀតអញ្ចឹងបើសិនជាសមាជិកនៅក្នុងពាក្យអស់ហ្នឹងធ្វើសកម្មភាពរៀងខ្លួនអញ្ចឹងធ្វើកម្មភាពដាច់ឡែកពីគ្នាអញ្ចឹងអាពាក្យហ្នឹងជាពហុវចនៈហើយតើបានកន្លែងហ្នឹងអូខេតោះចឹងយើងមើលឧទាហរណ៍បញ្ជាក់បន្ថែមយើងថាម៉េចយើងដំបូងឡើយគេថាម៉េចគេថាវាជាឯកវចនៈវាតែងតែជាឯកវចនៈនេះអាពាក្យនេះតែងតែជាឯកវចនៈនេះ singular noun ចឹងឧទាហរណ៍សិន example 1 the committee has decided to dismiss him គេថាម៉េចគណៈកម្មាធិការបានសម្រេចចិត្តបណ្ដេញគាត់ចេញចឹងគេថាពាក្យនេះវាជានាមឯកវចនៈទេវាមិនមែនជាពហុវចនៈទេហើយកាលណាបើវាជាឯកវចនៈកិរិយាសព្ទវានេះក៏ជាឯកវចនៈដែរយើងអត់ប្រើ have ទេណាកន្លែងហ្នឹងយើងប្រើ has ដោយសារអីដោយសារ committee ហ្នឹងជាឯកវចនៈសំដៅលើនាមឯកវចនៈ Number 2 the committee have decided to dismiss him individual number present សមាជិកគណៈកម្មាធិការម្នាក់បានបណ្ដេញគាត់ចេញអញ្ចឹងកន្លែងនេះកាលណាបើគេសំដៅថាសមាជិកឧទាហរណ៍ថាសមាជិកនេះឧទាហរណ៍ថានៅក្នុងគណៈកម្មការនោះមានសមាជិក10នាក់ហើយសមាជិក10នាក់ហ្នឹងគឺកំពុងតែធ្វើការឬក៏សកម្មភាពដាច់ដោយឡែកពីគ្នាអញ្ចឹងកាលណាបើសមាជិកទាំង10នាក់នោះកំពុងតែធ្វើសកម្មភាពដាច់ដោយឡែកពីគ្នាអញ្ចឹងគេឲ្យពាក្យហ្នឹងទៅជាពហុវចនៈដែរទាន់ប៉ុន្តែពហុវចនៈសំដៅលើសមាជិកម្នាក់មិនមែនសំដៅលើគណៈកម្មការទេតើបានហ្នឹងកន្លែងហ្នឹងណោះអូខេអញ្ចឹងយើងប្រែម្ដងទៀតនេះយើងប្រែថាម៉េចសមាជិកគណៈកម្មាធិការម្នាក់បានបណ្ដេញគាត់ចេញអាខាងលើគណៈកម្មការទាំងមូលហ្នឹងខាងលើខាងក្រោមហ្នឹងគឺសំដៅលើសមាជិករបស់គណៈកម្មការមិនមែនសំដៅលើគណៈកម្មការទេអូខេនឹងករណីទី2កាលណាបើវាជាពហុវចនៈអញ្ចឹងកិរិយាសព្ទវាក៏ត្រូវតែជាពហុវចនៈដែរករណីទី3ពហុវចនៈមែនទេណាដោយសារមាន s ចឹងគេថាម៉េច the committees have decided to dismiss him គេថាម៉េច plural noun កាលណាបើ committee មាន s អញ្ចឹងអានោះមិនមែនសំដៅលើសមាជិកទេប៉ុន្តែវាសំដៅលើគណៈកម្មការច្រើនផ្នែកឧទាហរណ៍សន្តាគារមួយគេមានគណៈកម្មការ2 3អីចឹងទៅមានគណៈកម្មការខាងទទួលភ្ញៀវគណៈកម្មការខាងរត់តុគណៈកម្មការខាងធ្វើម្ហូបអញ្ចឹងគណៈកម្មការទាំងអស់ចូលគ្នាអញ្ចឹងណាអញ្ចឹងគណៈកម្មការ3ហ្នឹងចូលគ្នាទាំងជាពហុវចនៈនាមហើយវាមិនមែនជាឯកវចនៈនាមទេហើយក៏មិនសំដៅទៅលើសមាជិករបស់គណៈកម្មការដែរគឺសំដៅលើគណៈកម្មការទាំង3ផ្នែកហ្នឹងតែបានកន្លែងហ្នឹងណាអញ្ចឹងបើវាជាពហុវចនៈអញ្ចឹងកិរិយាសព្ទវាក៏ត្រូវតែជាពហុវចនៈដែរដូចឥឡូវនេះដែរប៉ុន្តែឥឡូវសំដៅលើសមាជិកអានេះសំដៅលើគណៈកម្មការទាំងអស់អូខេណាអញ្ចឹងយើងប្រែថាម៉េចគណៈកម្មការទាំងអស់បានសម្រេចចិត្តបណ្ដេញគាត់ចេញអូខេអញ្ចឹងចំណុចពិសេសរបស់វាមានប៉ុណ្ណឹងអញ្ចឹងពាក្យដែលអាចប្រើ3របៀបនឹងបានមានមិនច្រើនទេពាក្យទី1គឺ committee ហ្នឹងដោយពេញនិយមពាក្យទី2គឺពាក្យទី2គឺ government ពាក្យទី3 family ហើយមានពាក្យអីផ្សេងពីហ្នឹងទៀតប៉ុន្តែយើងមិនសូវមានជួបទេបើជួបក៏យើងដឹងដែរណាយើងដឹងថាវាបើចូលករណី3ហ្នឹងយើងប្រែតាមអ្វីដែលយើងបានរៀនទៅត្រូវហើយចូលដល់ចំណុចមួយទៀត special note 2 majority can be singular or plural if it is alone អានេះគេថា if it is អានេះសេអក្សរ a ហ្នឹងលើសមួយ if it is alone ហ្នឹងយើងលុប a មួយចោលit is usually singular
if a noun follows it it is usually plural អញ្ចឹងនៅក្នុងពាក្យដែលជា collective noun ទាំងអស់ពាក្យ majority នេះវាមានករណីផ្សេងពីគេមួយគេថាម៉េច majority អាពាក្យ majority នេះណាយើងមិនបាច់ប្រែក៏បានដែរយើងប្រែតែពាក្យ majority ហ្នឹងអាចជាឯកវចនៈក៏មានឬក៏ជាពហុវចនៈក៏មានបើវាជាឯកវចនៈមានទម្រង់បែបម៉េចគេថាម៉េចនេះបើវាជាឯកវចនៈដោយសារតែបើវានៅតែឯងអញ្ចឹងណាបើពាក្យ majority នេះវានៅដាច់ដោយឡែកតែឯងអញ្ចឹងមានពាក្យ majority បូកកិរិយាសព្ទបើវានៅតែឯងអញ្ចឹងវាតែងតែជាឯកវចនៈប្រសិនបើមាននាមណាមួយនៅពីក្រោយវាមាននាមនៅពីក្រោយវាឬក៏នៅបន្ទាប់វាតែងតែជាពហុវចនៈអូខេតោះអញ្ចឹងយើងបញ្ជាក់វាមិនអាឯកវចនៈបែបម៉េចពហុវចនៈបែបម៉េច example the majority believes that we are in danger នេះអាតែឯងអញ្ចឹងthe majority វានៅតែឯងអញ្ចឹងបើពាក្យហ្នឹងវានៅតែឯងអញ្ចឹងវាតែងតែជាឯកវចនៈនាមវាមិនមែនជាពហុវចនៈទេបើវាជាឯកវចនៈនាមកិរិយាសព្ទរបស់វាក៏រត់តាមវាដែរយើងត្រូវថែម s ឲ្យវាកិរិយាសព្ទ believe ហ្នឹងត្រូវថែម s អញ្ចឹងគេថាម៉េចមនុស្សភាគច្រើនអាកន្លែងនេះសំដៅលើមនុស្សភាគច្រើនគិតឬក៏ជឿថាពួកយើងកំពុងតែមានគ្រោះថ្នាក់ហើយអាកន្លែង are in danger កំពុងតែជួបគ្រោះថ្នាក់ហ្នឹងពាក្យហ្នឹងប្រែអញ្ចឹងយើងមិនអាចប្រែតែគឺក្នុងអីទេអាហ្នឹងអត់ទេប្រែតែកំពុងអញ្ចឹង be plus in យើងប្រែតែកំពុងអូខេហ្នឹងបើវាឈរតែឯងនេះបើវាឈរតែឯងដាច់ដោយឡែកអញ្ចឹងបូកកិរិយាសព្ទអានាមហ្នឹង majority ហ្នឹងគឺជានាមឯកវចនៈជានិច្ចករណីទី2បើវាមាននាមនៅពីក្រោយវានេះមាននាមចេះបើវាមាននាមនៅពីក្រោយវាអញ្ចឹងអាពាក្យ majority ហ្នឹងគឺតែងតែជាពហុវចនៈនាមដែរឧទាហរណ៍ the majority of students believe ឃើញ believe ឯង believe អត់ដោយសារអីដោយសារតែ majority ទាំងអស់ហ្នឹងមក clear ហ្នឹងវាជាពហុវចនៈនាមអញ្ចឹង the majority of students believe him to be in noction អញ្ចឹងសិស្សភាគច្រើនយើងប្រែអញ្ចឹងមកសិស្សភាគច្រើនជឿថាគាត់ជាមនុស្សស្លូតត្រង់ទេអូខេអញ្ចឹងប៉ុណ្ណឹងអញ្ចឹងយើងបញ្ជាក់ថា majority បើវានៅតែឯងដាច់ដោយឡែកបូកកិរិយាសព្ទវាជាឯកវចនៈបើវាឈរបើវាមាននាមណាមួយឬក៏មាននាមនៅពីក្រោយចេះបើមាននាមនៅពីក្រោយជាពហុវចនៈអញ្ចឹងឬក៏ឲ្យតែមាននាមនៅពីក្រោយអញ្ចឹងអាពាក្យ majority ហ្នឹងក៏ត្រូវជាពហុវចនៈដែរហើយនាមដែលនៅពីក្រោយវាតែងតែជានាមពហុវចនៈនេះណាចំណាំភាគច្រើនគឺនាមពហុវចនៈហើយអញ្ចឹងបើនាមពហុវចនៈអញ្ចឹងនៅពីក្រោយវាអញ្ចឹងទៀតអាពាក្យ majority នេះក៏ត្រូវតែជានាមពហុវចនៈដែរអូខេអញ្ចឹងប៉ុណ្ណឹងនៅក្នុងវីដេអូទាក់ទងជាមួយនឹង collective noun ទាំងអស់អញ្ចឹង collective noun វាមានពាក្យផ្សេងពីនឹងទៀតចាំមើលវីដេអូក្រោយខ្ញុំកាន់អាត្មាភាពនឹងលើកយក clear ឬក៏ពាក្យផ្សេងៗដែលជា collective noun មកប្រកេនបញ្ជាក់បន្ថែមទៀតOkay, thank you everyone for watching my video. I hope you understand and like it if you liked. Don't forget to subscribe to my channel and ring the bell to get all notification. And thank you everyone. See you very soon. Goodbye.